បាទសួស្តីអ្នកទាំងអស់គ្នាជួបគ្នាថ្ងៃថ្មីជាមួយនឹងអេឌមីនម្ដងទៀតក្នុងការនិយាយទៅនិយាយរឿងប្រយោគកានឋានសួររដូវកាទី7ភ្នាក់ទី28បាទហើយយើងមកបន្តស្អីរឿងរបស់យើងទៀតចាំមិញគឺបៀបចាប់កន្លែងដេសៀវយានក៏បាននិយាយថាអញ្ចឹង Smartphone នេះនឹងត្រូវបានកំណត់ហើយហើយការមកកើតនៅត្រង់ចាក់សោមហោររបស់គ្រូពេទ្យបកសោតូចហ្នឹងគឺក៏ម្ដងរបស់នាងគឺការពៀកំអុយសារជាតិពឹសដែលបានផ្ដុះចេញក្នុងរឿងកាយរបស់នាងគឺវាមានការសាយភាយមកក្រៅ អាយក្រោយមកចង្ចៀងនៃលំហដែលនេះបានបង្កើតនោះវាចាប់បានខូចទ្រុងត្រីហើយវាក៏បានទទួលលេបတ်បន្តិចម្ដងបន្តិចម្ដងហើយអាប់ដែលមានពួរស្វាយប្រភេទនោះវាក៏បានសាយភាយចេញមកខាងក្រៅផងដែរក្រុមកាសាក្រុមកាសំឡឹងមើលរបស់សៀវយាននឹងអ្នកផ្សេងទៀតហើយពួកគេក៏បានដឹងថាអសាររាជជាតិពិសនៃអាប់ពួរស្វាយប្រភេទនេះគឺវាពិតជាស្កាយសាខ្លួនឡើងណាចឹងប៉ះសិនតើវាអាយរីដើមលើកំពូលភ្នំទឹកមូលនេះចឹងអ្នកដែលនៅទីនេះទាំងអស់ប្រកាសជាស្លាប់មិនខានដូច្នេះហើយពួកគេក៏បានព្យាយាម បងថាបញ្ញាបញ្ញារត់ចេញពីទីនេះយ៉ាងលឿនប៉ុន្តែភ្លាមភ្លាមនោះស្រាប់តែប្រភេទដែលរីរ iel ដើមនោះវាស្រាប់ដើមតែនៅស្ងៀមភ្លាមភ្លាមហើយភ្លាមភ្លាមនោះវាក៏មានកម្លាំងស្រោបដល់ខាងមួយវាក៏បានបឺតសារធាតុពឹសនោះចូលទៅកាន់ចំណុចកម្ដាលហើយអាពូប្រភេទនោះក៏បានរួមតួយយ៉ាងលឿនត្រឹមតែមួយប៉ាព្រិចភ្នែកហើយបន្ទាប់ពីអាប់ដែលបានស្រោបចូលនឹងរួមតួយទៅនោះវាក៏បានលេចចេញក្នុងរូបមនុស្សពីរនាក់ដែលនោះគឺជាគ្រូពេទ្យបាក់សោតូចនិង CPJ ហើយបើមើលទៅរាងកាយរបស់គ្រូពេទ្យបដអសតយគឺប្រឡាក់ពុះពេញទៅដល់ជ im ស្រស់សម្បុរតែនៅលើដៃរបស់នាងក៏មានស្លាក់ស្នាមរបួសមួយដែលមានប្រវែងកន្លះហ្វីតផងដែរចឹងកន្លះហ្វីតវាស្មើ15សង់ទីម៉ែត្រហើយបើមើលទៅស៊ីវិយានដែលនៅជោគក្បែរនាងនោះបានរូបរាងរបស់គាត់គឺពិតជាវេទនីខ្លាំងណាស់ហើយខ្លួនប្រាណរបស់គាត់ក៏ពុះពេញទៅដល់ជ im ស្រស់ដែរហើយក៏មានជ im មួយចំនួនបានហូស្រកចេញពីមុខរបួសរបស់គាត់ផងដែរ បាទសួស្តីអ្នកទាំងអស់គ្នាជួបគ្នាសាយយេថ្មីជាមួយនឹង admin <muching> ចឹងមកក្រុមកាសង្កេតរបស់អ្នកគ្រប់គ្នាបាននឹងថាកាព្យយុររវាងគ្រូបេតអស្ចោតទូចនិងស៊ីប៊ីយេនហ្នឹងគឺវាខ្លាំងខ្លាជាងកាព្យយុររបស់អ្នកកាព្យាទីនិងរាជនីមេដូសាទៅទៀតចឹងឥឡូវនេះដោយសារតែអ្នកកាព្យាទីនិងអ្នកផ្សេងទៀតហ្នឹងគឺត្រូវស៊ីវយេនហ្នឹងគឺបញ្ចប់បញ្ចប់អស់ហើយបាទចឹងច្រកទ្វារខ្នាដំរី10000បាទគឺបានពឹងបែកទៅលើស៊ីប៊ីយេនទាំងស្រុងបាទហើយគ្រូបេតអស្ចោតទូចនាងក៏បាន ដែលដំណាក់ជាម្នាក់ៗជាប់នឹងដៃរបស់នាងហើយក៏បានសំលឹងកັນស៊ីប៊ីយេព្រមទាំងនិយាយថាមើលទៅជំនាញវិញ្ញាសាឈាមរបស់បីឆាចំណាស់ស៊ីនេះគឺវាមិនខ្លាំងដូចអ្វីដែលខ្ញុំបានរំពឹងទុកនោះទេចឹងស៊ីប៊ីយេបាទបន្ទាប់ពីលึกសំដីរបស់គ្រូពេទ្យបាសោះតូចពេលនេះបាទធ្វើគាត់មានកំហឹងជាខ្លាំងហើយគាត់ក៏បាននិយាយថាអ្នកគឺគ្រាន់តែពឹងផ្អែកទៅលើសមត្ថភាពនៃខ្លួនប្រាណពិសដល់ក្រក់របស់អ្នកប៉ុណ្ណោះតើនាងមានអ្វីដែលត្រូវមកតនភិបនោះបើសិនបើនាងគឺមិនមានខ្លួនប្រាណពិសដល់ក្រក់ទេនោះវា គុនសម្បត្តិរបស់អ្នកឡៅនេះដើម្បីមកនយោជន៍ជាមួយខ្ញុំចាស់នេះដែលពោពេញទៅដោយទេពកោសលនិងអាយុច្រើនជានាងទៅទៀតហើយគាត់ក៏មិនបានរំពឹងទុកដែរថាការបញ្ចេញនៅខ្លួនប្រាន់ពិសដល់ក្រក់នេះគឺវាពិតជាបង្កើតបាននៅកំឡុងដល់គួរឲ្យភ័យខ្លាចបែបនេះសម្ប័យតែជំនាញវិញ្ញាណឈាមរបស់គាត់ដែលបានហាត់យ៉ាងស្ទឹកជំនាញទៅឲ្យនោះវាក៏មានការលំបាកផងដែរក្នុងការតតាំងជាមួយនាងហើយគ្រូពេទ្យប្រសាទទួយនេះក៏បាននិយាយទៅទៀតថាអញ្ចឹងអ្នកឈ្នះគឺជាស្ដេច ចំណែកអ្នកចាញ់គឺចចអញ្ចឹងគឺមានតែអ្នកដែលចាញ់ទេដែលបានរ៉ូឡេសទីច្រើនដើម្បីមកនិយាយបែបនេះហើយនេះក៏បាននិយាយទៀតថាទោះបីជានាងបានពឹងបែកទៅលើខ្លួនប្រាសភឹសដល់ក្រកកដដែរដើម្បីទទួលបាននៅកំឡុងនឹងភាពរងងំរងងំនៃខ្លួនប្រាសភឹសដល់ក្រកនេះក៏បានធ្វើឲ្យនាងត្រូវលះបង់នៅឲ្យច្រើនផងដែរហើយនាងក៏បាននិយាយទៀតថាពេលនាងបានមកផ្ទុះនៅខ្លួនប្រាសភឹសដល់ក្រករបស់នាងម្ដងម្ដងវានឹងធ្វើឲ្យរាងកាយភឹសរបស់នាងនៅក្នុងខ្លួននោះគឺវាបានវាបានខិតជិតចូលទៅ ការបាត់បង់ការគ្រប់គ្រងហើយនាងក៏បាននយាទៀតថាมันอยู่ប្រហែលនៅពេលដែលវាដល់ដំណាក់កាលនោះអញ្ចឹងនេះมันបាច់មកចាប់ការខ្ញុំទៀតទេហើយដំណាក់កាលនោះនឹងมันបាច់មាននៅណាម្នាក់មកបញ្ចប់ជីវិតរបស់នាងទេអញ្ចឹងវានឹងទូសឡើងដោយឯងឯងហើយបាទក្រោយមកចាប់តែមានសំលេងដល់ត្រចៀកមួយបានស្រែកពីខាងក្រៅមកថាมันចាំបាច់ខ្ជិះជេរដង្ហើមរបស់នាងនោះទេឆាប់បញ្ចប់គាត់ទៅហើយសំលេងនោះគឺមានមានអ្នកណាទេក្រៅពីសៀវយានជីយាននិងរាជិនីមេដូសាស៊ីប៊ីយាននិង គ្រូពេទ្យបអាសាទូចបានបានឆ្លាំងកາງផងដែរនៅពេលពួកគេបានសម្លឹងមើលទៅកັນរាជនីមេដេសានិងអ្នកផ្សេងទៀតហើយគ្រូពេទ្យបអាសាទូចបន្តពីនាងបានដឹងពីចំហាយនៃកម្លាំងធៀបរបស់អ្នកកាភៀទីគឺត្រូវបានបាត់ទាំងសុងទៅឲ្យនោះនាងក៏បានសួរថាតើអ្នកបានបញ្ចប់មនុស្សម្នាក់នោះឲ្យឬនៅរាជនីមេដេសានេះក៏បានងក់ក្បាលបន្តិចផងដែរព្រមទាំងឆ្លើយចាស់ហើយព្រះពេទ្យរបស់នាងក៏បានសម្លឹងទៅកាន់ស៊ីវិជានហើយក៏បាននិយាយថាមើលទៅនាងគឺហាក់ដូចជាមិនអាចបញ្ចប់គាត់បានទេ តានាងត្រូវកាចំនួនពីខ្ញុំដែលឫទេគ្រូពេលតែអត់សោះតូចភ្លាមភ្លាមនោះនាងក៏បានងក់ក្បាលហើយក៏បាននិយាយយ៉ាងទទួនទៅកັນរីជីនីមេឌូសាថាខ្ញុំគឺបានបញ្ចូលឈាមនៃក្រុមប្រាណពិសដល់ក្រត់របស់ខ្ញុំបានទៅចូលទៅក្នុងខ្លួនរបស់គាត់រួចទៅហើយអញ្ចឹងគាត់នឹងពិបាកណាស់ក្នុងការរួចផុតពីសេចក្តីស្លាប់ថ្ងៃនេះ ពេលខ្ញុំនៅសៀវយៀនគាត់ក៏មានការគាក់ប៉ះផងដែរពេលឮសំដីបែបនេះចែងពីគ្រូពេលទៅបាសអត់តូចហើយគាត់ក៏បានសម្លឹងមើលទៅកាន់ CB Yuan ដែលនៅម្ខាងនោះហើយឥឡូវនេះ CB Yuan គាត់ក៏កំពុងតែព្យាយាមអស់ពីសមត្ថភាពដើម្បីធ្វើការប៉ានដេញនៅឈាមដែលគេហៅថាខ្លួនបានពីដកក្រក់ចែងពីខ្លួនរបស់គាត់ហើយគាត់ក៏បាននិយាយថាហ៊ឹមវាមិននឹកស្មានស្អស់ថាអ្នកការពិតទីគឺពិតជាត្រូវបញ្ចប់ដោយជោគវាសនាបែបនេះហេហេមើលទៅអ្នកទាំងអស់គ្នាគឺពិតជាមានសេចក្តីក្លាហានណា ដែលហេតុប៉ះពាល់គាត់នោះទោះបីជាអ្នកមានប្រវត្តិមកពីណាក៏ដោយដែរវាទំនឹងថាអ្នកទាំងអស់គ្នាថ្ងៃនេះនឹងមិនមានសេចក្តីសុខនោះទេនៅថ្ងៃណាគាត់នោះសៀវយានគាត់ក៏ក៏វាក្បាលត្រុំទឹកស្អាយទៅកាត់ស៊ីវិយានផងដែរថាវាមិនត្រឹមតែគាត់ប៉ុណ្ណោះទេព្រោះបីតែប្រធាននៃច្រកទ្វារខ្ញាដំរី10000គឺស៊ីសានោះក៏ត្រូវបានបញ្ចប់ដោយជោគវាសនាបែបនេះដែរជាងស៊ីវិយានបន្ទាប់ពីលឺសម្តីនេះចេញពីមាត់របស់សៀវយានបាទខ្ញុំនឹងធ្វើរឿងកាយរបស់គាត់ទាំងមូលបាទ គឺបានខឹងសៀវយិនលងញួរខ្លួនតែមងបាទហើយព្រេងរបស់គាត់ក៏បានសម្លឹងទៅកាន់សៀវយិនយ៉ាងគូខៅហើយបានស្ដែកថាតើគឺជាអីមែនទេសៀវយិនគាត់ក៏បានងក់ក្បាលផងដែរតើវាខ្វាយខ្វាយ២ទឹកមុខនៃការសម្លឹងរបស់សៀវយិនដែលកាច់សាហាវនេះហើយសៀវយិនបាទគឺគាត់កាន់តែខឹងនឹងសៀវយិនកាន់តែខ្លាំងហើយនៅពេលដែលឃើញសៀវយិនងក់ក្បាលបែបនេះហើយគ្រូពេទ្យអត់សោះតូចនៅក្បែរនោះនាងបានកវិលដៃរបស់នាងហើយវាស្រាប់តែបង្កកណ្ដៅដៃមួយបាទ ហើយឈាមនៃខ្លួនប្រាណពិសដកក្រក់ដែលបានបន្សល់ទុកនៅក្នុងខ្លួនប្រះរបស់ស៊ីវិលគេស្រាប់តែបទូឡើងក្លៀមភ្លៀមហើយឈាមនៃខ្លួនប្រាណពិសដកក្រក់ដែលបាននាងបានបន្សល់ទុកនៅក្នុងខ្លួនប្រាណរបស់ស៊ីវិលចាប់ផ្ដើមបទូឡើងជាបន្តបន្ទាប់ហើយទីបំផុតវាក៏បានប្រែខ្លាយទៅជាខ្សែឈាមដែលរាប់មិនអស់ហើយរាងកាយរបស់ស៊ីវិលភ្លៀមភ្លៀមនោះក៏បានញួយយ៉ាងខ្លាំងផងដែរនៅពេលដែលឈាមនៃខ្លួនប្រាណពិសដកក្រក់នឹង គឺបានផ្ទួននៅក្នុងខ្លួនរបស់គាត់ហើយស្បៃរបស់គាត់ព្រមៗនោះគឺវាគ្រប់តំដាប់ទៅដោយពូប្រភេទស្វាយដែលមើលទៅគាត់គឺគួរឲ្យវេទនាណាស់ហើយស៊ីប៊ីជិនបាទគាត់ក៏បានជាជាអស់ពីសមត្ថភាពរបស់គាត់ដើម្បីធ្វើកាជំរុញកម្លាំងធានានៅក្នុងខ្លួនរបស់គាត់ទោះជាយ៉ាងណាក៏ដោយឈាមពិសនឹងគឺវាបានលុកលុយក្នុងឈាមរបស់គាត់រយទៅហើយហើយវាក៏បានរីករဲដាលទៅក្នុងខ្លួនរបស់គាត់ទាំងមូលបើស្ិនបើគាត់ស្ថិតនៅបាទស្ថិតនៅស្ថានភាពធម្មតានោះអញ្ចឹងគាត់ប្រកាសជាមានវិធីដើម្បីបណ្ដាញឈាមពិសនឹង ជេងពីខ្លួនប្រាណរបស់គាត់តួជាអ្នកណាក៏ដោយក្រោយពីគាត់បានប្រយុទ្ធគ្នាស្លាប់រស់ជាមួយនឹងក្រុមពេទ្យបអសាទ ույ យនោះហើយកម្លាំងធិររបស់គាត់នៅក្នុងខ្លួនគឺត្រូវបានកាត់បន្ត хой យ៉ាងធ្ងន់ធ្ងរជាងជាមួយនឹងត្រាដៃដែលបានបង្កើននៃឈាមពឹសដល់ក្រអកបាននៅក្នុងខ្លួនរបស់ស៊ីប៊ីយ៉ានឹងបានធ្វើឲ្យគាត់មិនចេងនៅក្រអកខ្លាំងៗចេងពីមុតរបស់គាត់ផងដែរហើយឈាមស្រស់ៗមួយក៏បានហូរចេញពីមុតរបស់គាត់ដោយគាត់មិនអាចគ្រប់គ្រងបានរលពេលដែលគាត់បានក្រអកម្ដងម្ដង អាយគ្រូពេទ្យបាសោះទូចនេះក៏បាននិយាយទៅកាន់ស៊ីវិល្យាថាស៊ីចាស់ជាមួយនឹងកម្លាំងរបស់នាបច្ចុប្បន្នវាមិនអាចរួចទេសម្រាប់អ្នកក្នុងការតបតល់ជាមួយនឹងការច្រាចលជាម្នៃខ្លួនប្រានពឹសដកក្រក់នេះហើយអ្នកក៏បាននិយាយយឺតយឺតទៅកាន់ស៊ីវិល្យាទៀតថាអញ្ចឹងលេសិនហើយហើយស៊ីវិល្យាគាត់ក៏បានសម្លឹងមើលទៅកាន់គ្រូពេទ្យបាសោះទូចហ៊ឺខ្លួនប្រានពឹសដកក្រក់នេះវាពិតជាគួរឲ្យភ័យខ្លាចណាស់ទីបំផុតខ្ញុំចាស់នេះគឺបានឃើញវាដូចផ្ទាល់ភ្នែកហើយហើយភ្លាមៗនោះអ្នកទាំងអស់គ្នាក៏បានសម្លឹងមើលទៅកាន់ស៊ីវិល្យា Diameter គាត់ពិតជាបានជាទៅដល់ទីបញ្ចប់នៃការប្រយុទ្ធនេះហើយបើសិនជាគាត់ត្រូវបានបដាជ័យនោះច្រកទ្វារខ្នាយដំរីមួយមើលនេះនឹងត្រូវបាត់បង់នៃការគ្រប់ត្រួតចង្ក្រោយនេះហើយ CBYN គាត់ក៏បានសើទៀតថាហេហេខ្ញុំប្រហែលជាពិបាករួចផុតពីក្រុមហ៊ុនតរៃនេះណាស់ប៉ុន្តែអ្នកទាំងអស់គ្នាក៏ត្រូវបង់ថ្លៃជាមនេះដែរបើសិនបើអ្នកទាំងអស់គ្នាចង់សម្លាប់ខ្ញុំនោះហើយ CBYN គាត់ក៏បានငើបមុខឡើងហើយបង្ហាញនៅស្នាមញញឹមដ៏ខុសខើទៅកាន់ក្រុមរបស់ CBYN ហើយម្បងដែលនៅក្នុងដៃរបស់គាត់ក៏បានវាទៅនឹងដីហើយអ្នកទាំងគ្នាក៏អាចមើលឃើញថាផ្នែកមួយនៃក្នុងរាងកាយរបស់គាត់វាហាក់ដូចជាពួកគ្រប់ត្រួតយ៉ាងខ្លាំងហើយពងបែកឈាមវាចរានក៏បានលេចឡើងនៅលើស្បែករបស់គាត់ជាចរានផងដែរហើយសៀវយាននិងគ្រូបេតអសតូចពួកគេឆ្លងកាត់ផងដែរពេលដែលឃើញថាអវ៉េបានកើតឡើងពួកស៊ីប៊ីយានហើយរីជីនីមេដូសានាងព្រិមព្រិមនោះក៏បានស្រែកយ៉ាងខ្លាំងផងដែរថាប្រយ័តឆាប់កိတ်ទៅម្ខាងទៅគាត់គឺចង់បំផ្លាញខ្លួនឯងហើយ បាទហើយកម្លាំងបំផានខ្លួនឯងរបស់អ្នកជំនាញកម្រិតទី8ហ្នឹងគឺវាពិតជាគួរឲ្យភ័យខ្លាចខ្លាំងណាស់បាទបន្ទាប់ពីសម្លេងរបស់រាជនីមេដេសាបានមកលឺឡើងនោះពងបែកឈាមដែលនៅលើរាងកាយរបស់ស៊ីប៊ីយិនកាន់តែកាន់តែធំទៅធំទៅហើយហើយក្រុមរបស់ស៊ីប៊ីយិនក៏បញ្ញាប់បញ្ញាកិច្ចចេញយ៉ាងលឿនផងដែរបន្ទាប់ពីលឺសម្លេងនេះហើយពួកគេក៏បានឃើញថារាងកាយរបស់ស៊ីប៊ីយិនបានរួញចូលទៅវិញយ៉ាងចម្លែកហើយការបំផានខ្លួនឯងដែលពួកគេបានរំពឹងទុកនោះគឺមិនបានកើតឡើងទេ កណះពេលនៅស៊ីបៀនគាត់ក៏បានមកជិះនៅស្នាមញញឹមយ៉ាងសាហាវម្ដងទៀតហើយពងបែកឈាមដែលនៅលើខ្លួនប្រាណរបស់គាត់នឹងគឺបានពទុះបែកជើងម្ដងមួយម្ដងមួយហើយគាត់ក៏បានបើកមាត់របស់គាត់យ៉ាងធំហើយពលឺដែលមានពួរខ្មៅមួយក៏បានបាញ់ជើងភ្លៀសៗជាទីបំផុតរបស់គាត់ផងដែរហើយពលឺពួរខ្មៅនេះវាមិនធំនោះទេវាគឺមានទំហំប៉ុនមេដៃប៉ុណ្ណោះទោះជាទោះជាយ៉ាងណាក៏ដោយរបឿនរបស់វាគឺពិតជាលឿនណាស់ហើយក្នុងរបឿនដែលលឿនដូចជាភ្នែកបន្តូនឹងធ្វើឲ្យក្រមរបស់ស៊ីវៀនទាំងមូលនឹងគឺពិតជាពិបាក ក្នុងការកិច្ចខ្លុះ lang ណាគ្រូពេទ្យប្រអសាទូចនឹងរេជានីមៃរសារពួកគេក៏បានចេញជិញនៅកំពុងធៀតដើម្បីធ្វើការការពីពីការវាយប្រហាររបស់ស៊ីប៊ីយិនហើយពលលុពូឈិនដែលខ្មាំងងងឹតនោះភ្លាមៗនោះវាក៏បានបាញ់ចម្ដៅទៅលើពួកគេដែលขณะពេលដែលពួកគេកំពុងតែចេញជិញកំពុងធៀតដើម្បីការពីខ្លួននោះទោះជាយ៉ាងណាក៏ដោយវាមិនឹកស្មានសោះថាភ្លាមៗនោះវាក៏បានប្រញាប់ប្រញាល់ឈពោះតម្ដៅទៅលើស៊ីប៊ីយិនដែលនៅក្បែរពួកគេហើយគោលដៅនៃការវាយប្រហាររបស់ស៊ីប៊ីយិននេះគឺមិនមែនជាគ្រូពេទ្យប្រអសាទូចនោះទេប៉ុន្តែវាគឺជាស៊ីប៊ីយិន ជាបន្ទាប់ពីការមកដល់ភ្លៀងៗនៅពលិពពណ៌ខ្មៅនោះវាក៏បានធ្វើឲ្យស៊ីវយៀនបុវិស្ម័តដីមួយផ្លេប៉ុណ្ណេះហើយកំពុងធានានៅក្នុងខ្លួនរបស់ស៊ីវយៀនវាក៏មានសកម្មភាពហើយវាក៏បានបញ្ឆាញ់ឡើងនៅជុំវិញរៀងកាយរបស់ស៊ីវយៀនខណៈពេលនោះពលិពពណ៌ខ្មៅនោះវាក៏បានបំបែកនៅការការពីនៃកំពុងធានានៅក្នុងជុំវិញខ្លួនប្រាណរបស់ស៊ីវយៀនហើយវាក៏បានពីរវិធីតការរៀងកាយរបស់ស៊ីវយៀនយ៉ាងខ្ចសារក្នុងលក្ខណៈមិនប្រក្រតីទោះជាយ៉ាងណាក៏ដោយពលិពពណ៌ខ្មៅដែលហាក់ដូចជាវត្ថុរាវនោះវាក៏បានបាត់ ចូលទៅក្នុងស្បែករបស់សៀវយៀនភ្លាមៗផងដែរត្រឹមតែរយៈពេល1នាទីប៉ុណ្ណោះពលលួព័កខ្មៅវាក៏បានវាបំផែកនៅនៃការកាពីនៃកម្លាំងធៀបហើយវាក៏បានជ្រៀតចូលទៅក្នុងខ្លួនរបស់សៀវយៀនបាទនៅពេលដែលសៀវយៀនក៏បាននៅពេលដែលសៀវយៀនក៏ចាប់ផ្ដើមមានសមត្ថភាពឡើងវិញនោះចំណុចពលខ្មៅដែលមានទំហំប៉ុនមេដៃនឹងវាក៏បានចូលទៅក្នុងខ្លួនរបស់គាត់បាត់ទៅហើយហើយក្រីម៉ូសៀវយៀនគាត់ក៏បានជួយដៃទៅប៉ះនឹងចំណុចខ្មៅនៅក្នុងទ្រូងរបស់គាត់ហើយគាត់ក៏បានដឹងថាចំណុចខ្មៅដែរបានរីរះ ដូចជាខ្សែបន្ទាត់ទូចៗហើយខ្សែបន្ទាត់ខ្មៅដែលបានរីករាលដាលទាំងនេះហាក់ដូចជាអាចចាក់មចូលទៅលើសរសៃឈាមដែលសំខាន់សំខាន់មួយចំនួននៅក្នុងខ្លួនរបស់គាត់ហើយទឹកមុខរបស់សៀវយិនក៏ក៏មានការផ្លាស់ប្ដូរផងដែរហើយគាត់ក៏បានងើបក្បាលឡើងព្រមទាំងស្វែងទៅកាន់ស៊ីប៊ីយិនថាតើអ្នកបានធ្វើអ្វីទៅហើយស៊ីប៊ីយិនឥឡូវនេះគឺអាយុរបស់គាត់ហាក់ដូចជាកើតឡើងថ្មីដងបន្ទាប់ពីគាត់បានបំផ្ទុះនៅពន្លឺពណ៌ខ្មៅនោះហើយសក់សដើនៅលើក្បាលរបស់គាត់ក៏ចាប់បដិកម្មជ្រុះផងដែរឈាមនោះ អលអត់អ្ហែងគឺបានសម្រាប់មនុស្សជាច្រើនដែលមកពីច្រកទ្វារខ្ញាក់ដំរីមួយមឺនរបស់យើងតើតាចាស់ខ្ញុំនេះនឹងអាចដោះលែងឯកដោយរបៀបណាហើយគ្រូពេទ្យប្អសតួយនឹងរិជីនីមេដូសាបន្ទាប់ពីឃើញការបញ្ចេញមតិរបស់សៀវយៀនឃ្លៀមនោះពួកគេទាំងពីរអ្នកក៏បានបង្រ្កាបគ្រូឡើងនៅក្បែរខ្លួនរបស់សៀវយៀនយ៉ាងប្រញាប់ហើយរិជីនីមេដូសានាងក៏បានសួរទៅកាន់សៀវយៀនទាំងព្រួយបារម្ភផងដែរថាតើតានេះគឺមិនអីទេមែនទេហើយសៀវយៀនក៏បានឆ្លើយជាចាំបិតិចផងដែរនៅពេលដែលគាត់ គឺបានសង្កេតមើលផ្នែកនៅក្នុងរាងកាយរបស់គាត់នឹងយ៉ាងឆាប់រហ័សប៉ុន្តែគាត់គឺមិនអាចរកឃើញអ្វីបានឡើយហើយគ្រូពេទ្យបអាសតូចភ្លាមៗនោះក៏បានសម្លឹងមើលទៅកាន់រាងកាយរបស់សៀវយិនភ្លាមៗហើយញ៉ាងហាក់ដូចជាបានរកឃើញនៅឲ្យមួយភ្លាមនោះក៏បានហែកឲ្យដែលនៅលើខ្លួនរបស់សៀវយិនភ្លាមៗហើយចំណុចពោះខ្មៅដល់ចម្លែកមួយដែលមានរាងដូចជាខ្សែនៃបន្ទាត់ខ្មៅជាច្រើនបានរីរៀងដែរចេញពីចំណុចខ្មៅនោះនៅក្រោមកាសម្លឹងមើលរបស់ពួកគេរីនីមេដូសាភ្លាមៗនោះរី វាគឺជាអ្វីទៅនេះរបស់គ្រូពេទ្យបាសោទុយបានសម្លឹងទៅមើលចំណុចក្តីចម្លែងនេះហើយអ្នកក៏បានដកទាំងហើមចូលយ៉ាងជ្រៅព្រមទាំងបាននិយាយថាតាមពិតទៅវាគឺជាចំណុចពゥបិសាចអនុដេឆានម្នាក់នេះគឺពិតជាសាហាវមែនទីជំនីមេរសាបានជាយាននៅក្បែរនោះក៏បានសួរយ៉ាងប្រញ្ញាប្រញ្ញានៅពេលដែលនាងបាននិយាយតើចំណុចពゥបិសាចនេះវាគឺជាអ្វីទៅហើយគ្រូពេទ្យបាសោទុយនាងក៏បានបញ្យល់ទៅកាន់អ្នកទាំងពីរទៀតថាជំនាញដល់ការសាហាវមួយសម្រាប់អ្នកដែលបានអនុវត្ត ពឹសនៃកម្លាំងធាតនៅក្នុងចាក់ភពជូយុននេះវីអាយប្រមូលនៃជាតិពឹសទាំងអស់ចូលគ្នាជាមួយនឹងកម្លាំងធាតហើយបានបញ្ចូលវាចូលទៅក្នុងខ្លួនរបស់សត្រូវហើយទីបំផុតវាក៏បានបង្កើតជាចំណុចខ្មៅមួយហើយចំណុចខ្មៅនេះវានឹងបញ្ចេញសារធាតុពឹសហើយនៅពេលដែលខ្សែបន្ទាត់ខ្មៅដែលបានស ਾਇ ភីចេញពីចំណុចខ្មៅនោះដែលដូចជាមជុលដែលបានចាក់ទៅលើផ្លូវនៃកម្លាំងធាតដែលនៅក្នុងខ្លួនរបស់គាត់នោះទីបំផុតបុគ្គលម្នាក់នោះនឹងរងនូវការជួចចាប់ដែលមិនទេចប់ ហើយនឹងស្លាប់បន្តិចម្ដងបន្តិចម្ដងទោះជាយ៉ាងណាក៏ដោយនៅពេលដែលនោះណាម្នាក់បានប្រើនៅជំនីនេះអ្នកដែលប្រើវានឹងបាត់បង់នៅកម្លាំងធាតទាំងអស់ហើយក៏បានខ្លាយទៅជាមនុស្សដែលគ្មានប្រយោជន៍ផងដែរហើយរាជិនីមេដូសាបន្ទាប់ពីលឺសំដីរបស់គ្រូពេទ្យអស្ចារតូចបាននិយាយបែបនេះកម្លាំងធាតដែលនៅក្នុងខ្លួនរបស់នាងក៏បានច្រិតចោលទៅក្នុងខ្លួនរបស់សៀវយានយ៉ាងលឿនហើយនាងក៏ព្យាយាមបាទស្វែងរកចំណុចខ្មៅដែលនៅក្នុងខ្លួនរបស់សៀវយាន ទោះជាយ៉ាងណាក៏មិនអីរូခွေးដែរហើយទឹកមុខរបស់នាងគឺមានសភាពអពអោយ៉ាងខ្លាំងនៅពេលនេះហើយនាងក៏បានសួរទៅកាន់គ្រូពេទ្យអសរទួយទៀតថាតើយើងមានវិធីដើម្បីដោះស្រាយវាได้ឬទេគ្រូពេទ្យអសរទួយនាងបានស្ទាក់ស្ទើរមួយសន្ទុះមុននឹងនិយាយទាំងអៀនខ្មាស់ថាបើសិនបើវាជាអ្នកជំនាញដែលមានកម្រិតទី6ឬក៏អ្នកជំនាញកម្រិតទី7តើពួកគេបានប្រើប្រាស់នៅ ចំណិចពីបីសាច់នេះខ្ញុំនឹងអាចលុបបំបាត់វាចោលទាំងស្រុងទោះជាយ៉ាងណាក៏ដោយវាគឺត្រូវបានបង្កើតឡើងចេញពីអិស្រាជុនដែលមានកម្រិតទី53ដូចជា CBI <laughs> នេះវាគឺពិតជាពិបាកខ្លាំងណាស់សម្រាប់ខ្ញុំក្នុងការដោះស្រាយវានោះហើយភ្លាមនោះចេតនាដ៏សំឡាប់ដ៏កាយសាហាវមួយក៏បានទុះឡើងចេញពីរៀងកាយរបស់រាជានីមេតូសាពេលដែលសំលេងរបស់ក្រុមពេទ្យអសត់ទួយនោះបានបន្លឺឡើងហើយសក់ដ៏រលោងរបស់រាជានីមេតូសាក៏បានហោះឡើងទោះបីជានៅទីនោះវាមិនមានខ្លាចក៏ដោយហើយរៀងកាយរបស់នាង គរបាលបញ្ជាការក្លឿនៅក្បែរ CBYN ដែលដៃដាល់ត្រទួនរបស់នាងដែលជាបាច់ទៅកាន់បំពួនកតរបស់ CBYN យ៉ាងកាច់សាហាវខណៈពេលដែលសម្ដែងដល់អង្កត់នឹងត្រជាតរបស់នាងត្រូវបានបញ្ចេញនោះអាមនុស្សចឹងរ៉ៃឆាប់ប្រកួតស្នាមសាសាមអូ CBYN ភ្លេលៗនោះគាត់ក៏បានបញ្ចេញនៅសម្ណិតនៅពេលដែលគាត់បានសម្លឹងមើលទៅកាន់ភ្នែករបស់រិយនេះមែនទូសាដែលពពពេញទៅដោយចេតនាសម្ລັບនោះ អេហេខ្ញុំចាស់នេះគឺមិនអាយរស់នៅបានយូរទៀតទេបន្ទាប់ពីខ្ញុំបានប្រើប្រាស់នៅចំណុចភឺបៃសាយនេះពេលនេះខ្ញុំនឹងមិនអីកាទៀតទេអល់អេបអ្នកនេះនឹងទៅកម្ដៅខ្ញុំហើយទឹកមុខរបស់រាជនីមេដូសាពេលនេះគឺកាន់តែត្រជៀកទៅហើយបាទ គឺការតែត្រជាខ្លាំងតៅខ្លាំងតៅហើយហើយដៃដល់សន្ទຸນរបស់នាងក៏បានចាប់ទៅលើស្មាររបស់ស៊ីប៊ីយេនហើយក៏បានចាប់ទាញចេញភ្លាមភ្លាមហើយដៃរបស់ស៊ីប៊ីយេនទៅពេលដែរត្រូវបានដកចេញភ្លាមភ្លាមនោះឈៀមស្រស់ស្រស់ក៏ត្រូវបានបាញ់ចេញពីកន្លែងនោះផងដែរហើយនាងក៏បាននិយាយទៅកាន់ស៊ីប៊ីយេនទៀតថាតើឯងព្រមនិយាយហើយនៅចាសំលេងរបស់រាជិនីមេរេសានៅតែត្រជាដល់ដែរហើយវាគ្មានអារម្មណ៍សំបីតែបន្ទាប់ពីនាងគឺបានផ្ដាច់ដៃរបស់គាត់ចេញហើយនាងក៏បាននិយាយថា តែឯងព្រមនិយាយហើយនៅគឺវានៅមានជើងរបស់ឯងទៀតបើទោះបីជាដៃរបស់ឯងត្រូវបានបាត់ក៏ដោយបើសិនបើជើងរបស់ឯងត្រូវបានបាត់ទៀតនោះខ្ញុំនឹងអាចជួយឯងទៀតក្នុងការវាកាត់នឹងស្វែងរកវានៅក្នុងពោះរបស់ឯងបានទៀតការជួយចាប់របស់ស៊ីបាយានបន្ទាប់ពីត្រូវបានរាជនីមេតូសាបានកាត់ដៃរបស់គាត់ទាំងពីរនោះគាត់ក៏បានប្រជែងនៅសំលេងខ្លាំងខ្លាំងទៅកាន់រាជនីមេតូសាហាហាអ្នកទាំងអស់គ្នាមើលតើពិតជាខឹងណាស់មែនទេនៅពេលដែរគាត់នឹងមកកម្ដោខ្ញុំនៅពេលឆាប់ឆាប់នេះ ហាហាខ្ញុំគឺពិតជាចង់ឃើញទិដ្ឋភាពបែបនេះណាភ្លឺដល់ត្រចៀកមួយក៏បានភ្លឺឡើងនៅក្នុងគ្នារបស់រាជនីមិនស្សាហើយជើងរបស់នាងក៏បានទួតទៅកាន់ជង្គង់របស់ស៊ីប៊ីយេមដល់ទៀតដែលសំឡេងប្រេះបាក់មួយក៏បានព្រលឺឡើងម្លេនៃការបាក់ចឹងងើបត្រូវបានឮផងដែរហើយស៊ីប៊ីយេនគាត់ក៏បានសើចទៀតថាហាហាធ្វើបែបនេះនាងនឹងវេទនីជាងខ្ញុំហើយទោះបីជាអ្នកកាន់តែខោខោចម្ពោះខ្ញុំខ្លាំងយ៉ាងណាក៏ដោយខ្ញុំនឹងដឹងពីសារៈសំខាន់ដល់ខ្ពស់ពុះរបស់អាលអេតអ្នកនេះដែលមាននៅ ហើយចេតនាសំឡាប់ដែលនៅលើមុខរបស់រាជិនីមេដូសាក៏បានប្រែទៅជាបានប្រែទៅជាខោខៅរួចទៅហើយហើយហើយនេះក៏បានទាត់ពំបាក់នៅជង្គង់របស់ CBGen មួយខាងទៀតហើយនៅពេលនេះបាទដងហើមដល់ចែងពីរមួតរបស់ CBGen គឺការតែខ້ອຍទៅខ້ອຍទៅហើយក្រោយពីការធ្វើរណកម្មដល់ខោខៅពីរាជិនីមេដូសាទោះជាយ៉ាងណាក៏ដោយស្នាមញញឹមនៅលើមុខរបស់គាត់គឺការតែក្រាស់ទៅក្រាស់ទៅចេតនាដល់សំឡាប់នៅក្នុងបេដងរាជិនីមេដូសាក៏កាន់ឡើងកាន់តែខ្លាំងឡើងខ្លាំងឡើងម្ដងទៀត នៅពេលដែលនាងបានឃើញสนามញញឹមដែលបញ្ឆៃនៅលើមុខរបស់ CB Yean ហើយសំលេងរបស់នាងគឺកាន់តែក្រអត់ទៅហើយនៅពេលនេះហើយនាងក៏បានស្រែកថាបន្តពីឯងស្លាប់នោះខ្ញុំនឹងឲ្យមនុស្សគ្រប់គ្នាដែលមកពីច្រកទ្វារខ្ញាដំរីមួយមឺននេះនិងអមដំណររបស់ឯងនៅក្នុងការស្លាប់នេះខ្ញុំនឹងមិនអនុញ្ញាតឲ្យសូម្បីតែឆ្កែកមួយក្បាលនៃច្រកទ្វារខ្ញាដំរីមួយមឺននេះនៅមានជីវិតឡើយពាក្យសម្ដីនេះរបស់លោករិជិនីមេរសាដែលពោពេញទៅដោយចេតនាសម្ស្លាប់យ៉ាងក្រាស់ទីបំផុតវាបានធ្វើឲ្យสนามញញឹមនៅលើមុខរបស់ CB Yean បាទការតែក្រអត់ມືជាងមុន ហើយមិនសន្តុក្រៃមកផ្លែរបស់គាត់ក៏បានបាត់យឺតយឺតហើយគាត់ក៏បាននិយាយថាអញ្ចឹងនាងគឺអាចធ្វើឲ្យໄວដែលអ្នកដែលនាងចង់ចោះចំណុចគឺបេសាច់នេះគឺសំបីតែអ្នកដែលបានប្រើប្រាស់វាក៏មិនអាចមិនសាបវាវិញបានដែរដូច្នេះហើយសំបីតែខ្ញុំក៏មិនមានឋានមិនសាបដែរហើយការអត់ធ្មត់នៅក្នុងបេះដូងរបស់រីជីនីមេរស្មី ទីបំផុតវាក៏បានឈានទៅដល់ទីបញ្ចប់ផងដែរហើយពលិសដល់កាច់សាហាវមួយវាក៏បានភ្លឺពេញព្រៃរបស់នាងហើយដៃដៃដល់សន្ទួនរបស់នាងគឺហាក់ដូចជាកំបុតដល់មុតស្រួយមួយហើយវាក៏បានកាត់ទៅលើត្រង់របស់ស៊ីប៊ីយេនហើយដៃរបស់នាងក៏បានចាប់ច្បាច់បេះដូងរបស់ស៊ីប៊ីយេនបាទដែលធ្វើវាក៏បានផ្ទុះភ្លាមភ្លៀងផងដែរកំឡុងជីវិតដេនណូសេស័រនៅក្នុងខ្លួនរបស់ស៊ីប៊ីយេនគឺចាប់ផ្ដើមខ្សោយទៅខ្សោយទៅបន្តិចម្ដងបន្តិចម្ដងនៅពេលដែរបេះដូងរបស់គាត់គឺត្រូវបានផ្ទុះ មួយសន្តੂក្រោយមកគាត់ក៏បានប្រែខ្លាយទៅជាសាកសពតិកកមួយឫជានេះមេសានេះក៏បានដកដាយចេញយឺតយឺតក្រោយមកនាងក៏ចាប់រៀបកាយរបស់ស៊ីប៊ីយេនបាទហើយនាងក៏បានក្រវេសាកសពរបស់ស៊ីប៊ីយេនទៅម្ខាងទៅគណៈពេលដែលជៀមត្រោះកំពុងតែស្រោចចេញពីដៃរបស់នាងនោះរូបរាងរបស់នាងគឺមើលទៅហាក់ដូចជាមនុស្សដែលเติบតែដែលចេញពីឋានរុកអញ្ចឹងហើយចេតនាសម្លាប់ដែលបានរៀបរាយដាល់ចេញពីរាងកាយរបស់នាងក៏បានកើតឡើងជំនួសអ oi ការថយចុះពីការសម្លាប់របស់ស ទៅកាន់ច្រកទ្វារខ្ញាយដំរី10000ដែលនៅខាងក្រមនោះហើយចេតនាដែលសម្លាប់របស់នាងក៏បានហក់ឡើងនៅលើ மே ចផងដែរហើយបានធ្វើឲ្យមនុស្សគ្រប់គ្នាដែលមកពីច្រកទ្វារខ្ញាយដំរី10000គ្រាមនោះមានអារម្មណ៍ថាដូចជាពួកគេគឺកំពុងតែធ្លាក់ចូលទៅក្នុងអង្គតកកអញ្ចឹងហើយសម្ដែងដែលគ្មានទីពឹងនោះក៏បានបើលើលក្ខណៈពេដែរដូចជានីមេរស្ាដែលមានកសែតខ្ទេចក្រហមភ្លឺកំពុងតែបំរុងនឹងចាប់ផ្ដើមនៅការសម្លាប់រង្គៀលមួយនេះភ្លាមភ្លាមនោះបាទមានសម្លេងមួយបានលើឡើងខៃលិន ហើយរៀងការរបស់នាងបាទចាប់ផ្ដើមញួរផងដែរនៅពេលដែលលឺសំឡេងមួយដែលធ្លាប់ស្គាល់មានតាំងពេលនេះទេដែលកៅភ្នែកដែលពុះពេញទៅដោយភាពកំហឹងភ្លឺក៏បានចោះខ້ອຍបន្តិចម្ដងបន្តិចម្ដងនៅពេលដែលនាងគឺបានបែមុខមកក្រោយហើយក៏បានព្យាយាមទៅបញ្ញាទៅកាន់ទីតាំងដែលនៅលើមេឃដែលសៀវយានស្ថិតនៅនោះសៀវយានក៏ក៏បានបង្ហាញរស្នាមញញឹមយ៉ាងជូចចត់នៅពេលដែលគាត់បានដកដង្ហើមធំធំពេលដែលគាត់បានឃើញថាទឹកមុខរបស់រីជីនីមេសាគឺពុះពេញទៅដោយកំហឹង ដែលស្ថិតនៅចំពោះមុខគាត់ហើយគាត់ក៏បានដកយកគ្រណាត់មួយផងដែរចេញពីជាងជិនស្តុករបស់គាត់ហើយក៏បានជូតឈាមដែលនៅលើដៃដល់ស្រលូនរបស់នាងអររីជិនីមេសាសក៏បានចាប់កាន់ដៃរបស់សៀវយៀនពេលដែលនាងបានប្រកាសព្រលៀមព្រលៀមថាតោះតទៅខ្ញុំនឹងនាំអ្នកត្រឡប់ទៅកាន់ចក្រភពជាម៉ាវិញប្រសិនបើជាគូហឺនឹងមិនអាចជួយអ្នកដើម្បីបន្តជីវិតពឹសនេះបានទេខ្ញុំនឹងខ្ញុំនឹងនាំអ្នកធ្វើដំណើរជុំវិញទ្វីបនេះដើម្បីស្វែងរកនរណាម្នាក់នេះអាចជួយអ្នកបានសៀវយៀនក៏ភ្ញាក់ផ្អើល បានខៃរុករៀងដែលមិនធម្មតារបស់នាងដែលត្រូវបានគ្រប់ដੰដដោយស្បែកសត្វដ៏អាកំបាំងនោះហើយបេះដូងរបស់គាត់ក៏មានអារម្មណ៍ថានាងគឺពិតជាអាយធ្វើអ្វីគ្រប់យ៉ាងសម្រាប់គាត់បែបនេះសោះហើយស៊ីវយិនក៏ក៏បានញញឹមផងដែរហើយគាត់ក៏បាននិយាយទៅកាន់នាងទៀតថាអ្នកដែលមានជំនាញក្នុងការប្រើប្រាស់ปืนគឺនៅទីនេះហើយតើអ្នកចាំបាច់ទៅស្វែងរកនៅណាទៀតហើយគាត់ក៏បានបោះចោលក្រណាត់ដែលនៅក្នុងដៃរបស់គាត់ហើយក៏បានងាកទៅកាន់គ្រូពេទ្យអសរទូចហើយក៏បានសួរទៅកាន់នាងថាតើវាពិតជាគ្មានវិធីដើម្បីដោះស្រាយ នៅបញ្ហានេះមែនទេហើយនាងក៏បានគិតយ៉ាងយូរបន្តិចមុននឹងនាងបានគ្រវិក្បាលហើយនាងក៏បាននិយាយថាខ្ញុំពិតជាមានសមត្ថភាពក្នុងការលុបបំបត្តិនៅចំណុចភူးបៃសាច់នេះទេដែលត្រូវបានមកកាត់ឡើងដោយអិស្រាជួនកម្រិតទី8នោះអើបើសិនបើនេះអាចស្វែងរយអ្នកជំនាញណាម្នាក់ដែលមានកម្រិតលឺនេះមួយកម្រិតនោះនោះអ្នកប្រអាចនឹងដោះស្រាយវាបានហើយសៀវយានក៏បានងក់ក្បាលហើយក៏បានសួរបន្តពីលឺចម្លើយរបស់នាងមនុស្សម្នាក់ដែលមានកម្រិតខ្ពស់ជាងជាងអ្នកមួយកម្រិត គឺពិតជាអាចដោះស្រាយវាបានមែនទេអញ្ចឹងវាមិនមានន័យថាវាត្រូវតែទៀមទៀមអសេរ័យជនដែលមាននៅក្នុងរឿងនីតិញ្ញាណដែលមានកម្រិតទី9មែនទេគ្រូពេទ្យអបអសាទូចបន្ទាប់ពីលึกសម្ដីរបស់សៀវយិនហើយអ្នកក៏បានងក់ក្បាលយ៉ាងជឿចត់ហើយអ្នកក៏បានសម្លឹងមើលទៅការសៀវយិនដែលគាត់ហាក់ដូចជាកំពុងតែងឿងឆ្ងល់ហើយអ្នកក៏បានស្តាក់ស្ទើរមួយសន្ទុះមុននឹងអ្នកបាននិយាយយឺតថាចំណុចពីបិសាយនេះវាគឺពិតជាជាតិពីដែលខ្លាំងប៉ុន្តែវាមិនមែនគ្មានប្រយោជន៍នោះទេ វីកឺគឺមានកម្លាំងធៀបរបស់ CB Jian ទាំងអស់ដែលនៅក្នុងនោះប្រសិនបើអ្នកអាចស៊ូទ្រង់និងដោះស្រាយវាបាននោះចំនួនដ៏ច្រើនសន្ធឹកសន្ធាប់នៃកម្លាំងធៀបនិងហាក់ដូចជាកំណត់ដែលអ្នកទទួលបានអញ្ចឹងជាការពេតណាស់វាគឺស្ថិតនៅលើលក្ខខណ្ឌដែលអ្នកអាចដោះស្រាយវាបាននោះបាទខ្សែរិទ្ធរបស់យើងបញ្ចប់ត្រឹមនឹងហើយអ្នកនរគ្នាបើសិនជាមានចម្ងល់គឺអាចស៊ូបាននៅក្នុងក្រុម Telegram សម្រាប់អ្នកដែលមានជាសមាជិកនៅក្នុងក្រុមនឹងអរគុណច្រើនអ្នកនរគ្នាបាយបាយ